បែកពីទោះបីជាជួបប្រទិនអស់សាក់យ៉ាងណាមិនដែលកថានឹងរត់ទន់ពុតចិត្តឡើយតែពីបានជួបអូនព្រៀមចិត្តរៀមដូចជាទន់សើយពេលដងរៀមញ័ររំជួហែមដេចព្រោះប្រែពេលបានជួបស្រីប៉ុន្តែមកពីហេតុអ្វីឲ្យចិត្តនៅរំធត់ញាប់ភ័យចាញ់មកសម្រស់ស្រីឬបងស្រីវិជាគូស្នេហ៍អូនចាញ់មកស្នេហ៍អូនចាញ់មកស្នេហ៍ឬព្រំលីខិតចាឬព្រំលីខិតចាអូនចាញ់មកស្នេហ៍អូនចាញ់មកស្នេហ៍ឬព្រំលីខិតចាចាទុកពីបបេសុខសុខទៅវាវិញមានអតិពលចិត្តសាហាវខុសផ្លូវពុពលជាជាងមិនស្នេហាទេសំឡប់មានចិត្តរឹងមាំមិនលប់ចោលញោមព្រួតប្រែដល់ពេលបានមកជួបស្នេហ៍ស្រាប់តែព្រួតប្រែរងកាយមិនត្រូវបណ្ដាមកពីហេតុអ្វីឲ្យចិត្តនៅរន្ធគត់ញោមភ័យឬចាញ់មកសម្រស់ស្រីឬបងនឹងស្រីគឺជាគឺស្នេហ៍អូនចាញ់មកស្នេហ៍អូនចាញ់មកស្នេហ៍ឬព្រំលីខិតចាឬព្រំលីខិតចាអូនចាញ់មកស្នេហ៍អូនចាញ់មកស្នេហ៍ឬព្រំលីខិតចាចាទៅពីបបេចិត្តនៅរន្ធត់ញាប់ភ័យឬចាញ់មកសម្រស់ស្រីឬបងនឹងស្រីគឺជាគូស្នេហ៍អូនចាញ់មកស្នេហ៍អូនចាញ់មកស្នេហ៍ឬព្រំលីខិតចា